អត់ឆ្ងាញ់ទេអត់ឆ្ងាញ់តែជាខ្វះរសជាតិអីម្យ៉ាងអញ្ចឹងដល់ពេលយើងដាក់ប្រៃថែមទៅអានឹងបានមានរសជាតិឆ្ងាញ់ចាអញ្ចឹងអ្នកគ្រូថាធ្លាប់ហូបប្រៃដល់ពេលដាក់ហូបសាបទៅថាដូចជាអត់ឆ្ងាញ់ទេអញ្ចឹងគឺមូលហេតុអីដែរណាគ្រូអាចពន្យល់ខ្ញុំណាមូលហេតុអីបានទៅជាអញ្ចឹងចាអញ្ចឹងដោយសារធ្លាប់ហូបប្រៃដល់ពេលហូបប្រៃយូរយូរអញ្ចឹងទៅ ដូចជារសជាតិប្រៃហ្នឹងវាទៅជាសមទៅពេលឲ្យហូបសាបហូបលេងកើតគ្រូក៏ថាអញ្ចឹងចាគាត់ថាយើងទូទីប្រៃនឹងយូរពេកទៅដល់ពេលដាក់សាបទៅថាអាប្រៃហ្នឹងវាទៅសមជាមួយនឹងសាបអញ្ចឹងដើម្បីឲ្យដឹងកាន់តែច្បាស់ថ្ងៃនេះគឺយើងធ្វើការពិសោធន៍ដល់តកតងទៅនឹងសូលូសិយ៉ុងពីរដែលយើងធ្វើការលាយចាអញ្ចឹងក្នុងនេះយើងមានកាយពីរ ចាកាយទី2នៅលើតុកនេះហើយនៅក្នុងកាយនេះគឺយើងបានលាយនៅសូលូសិយ៉ុងរួចហើយគ្រាន់តែកាយទី1នេះគឺយើងដាក់លាយនៅសូលូសិយ៉ុងអំបិលដែលដាក់អំបិលតែមួយស្លាបព្រាទេចាហើយក្នុងកាយទី2នេះគឺយើងដាក់សូលូសិយ៉ុងដាក់អំបិលដល់3ទៅ3ស្លាបព្រាអញ្ចឹងខុសពីកាយទី1ចាអញ្ចឹងគឺថាក្នុងសូលូសិយ៉ុងទី2នេះនៅពេលដែលយើងធ្វើការ ពិសោធន៍ទៅតើវាហុចផលយ៉ាងដូចម្ដេចចាអញ្ចឹងខ្ញុំនឹងចាប់ផ្ដើមធ្វើដំណើរការពិសោធន៍នេះអញ្ចឹងខ្ញុំឲ្យអ្នកគ្រូធ្វើការដាក់នៅក្នុងសូលូសិយ៉ុងកាយទី1នេះសិនគ្រូធ្វើការពិសោធន៍ទៅចាចាអញ្ចឹងបើកមកបើកតាចាអញ្ចឹងធ្វើមិនបើកអញ្ចឹងអ្នកគ្រូអាចលើកគ្រូទៅបើកខ្លួនឯងហើយ រសជាតិយ៉ាងម៉េចប្រៃខ្លាំងឬក៏យ៉ាងម៉េចដែរអត់សូវប្រៃខ្លាំងឯងប្រៃតិចតិចប្រៃតិចតិចចាមិនសូវប្រៃខ្លាំងទេចាអញ្ចឹងក្នុងកាយទី2នេះវិញគ្រូបើទៅកាយទី2នេះរសជាតិប្រៃខ្លាំងប្រៃខ្លាំងចាប្រៃខ្លាំងមែនទែនឬក៏យ៉ាងម៉េច ប្រៃខ្លាំងជាអាកាយទី1តែអត់តាន់ខ្លាំងដូចយើងញ៉ាំអំបិលទៅទេចាចាអញ្ចឹងឥឡូវខ្ញុំឲ្យអ្នកគ្រូដាក់អាកាយទី1ម្ដងទៀតដូចជាសាបជាងទឹកសាបជាងអាភ្លក់មុនតំបងសាបជាងភ្លក់មុនតំបងចា អញ្ចឹងគ្រូគិតថាតើហេតុអីបានជាវាទៅជាសាបជាងពីមុនអ្នកគ្រូថាពីប្រៃចាដល់ពេលលើកក្រោយខ្ញុំឲ្យដាក់ទៀតបន្ទាប់ពីយើងដាក់កាយទី2នេះហើយបើទៅជាចាជាសាបអឺពួកអីយើងដាក់កាយអំបិលខ្លាំងនេះចូលទៅក្នុងមាត់ឯងវាសមរសជាតិប្រៃខ្លាំងហ្នឹងហើយដល់ពេលយើងដាក់រសជាតិសាបទៅវាដូចជាសាបជាងណាសាបជាងចាចា អញ្ចឹងគឺឃើញថាការទទួលនៅរសជាតិហ្នឹងណាភាពដែលយើងគិតថាភាពរសនៃយើងទទួលនៅកាយទាំងពីរហ្នឹងគឺវាមានកម្រិតខុសៗគ្នាណាដែលខ្ញុំបានរៀបរាប់ប្រាប់មិញថាក្នុងនេះយើងដាក់អំបិលតែមួយស្លាបព្រាទេដល់ក្នុងនេះដល់3ទៅស្លាបព្រាអញ្ចឹងភាពរសនៅសម្រាប់កម្រិតហ្នឹងវាខុសគ្នាបន្តិចបន្តួចទៅនឹងនៃជីវហា ណាវិញ្ញាណរបស់យើងនឹងវាធ្វើការបន្សំរួចទៅហើយចាអញ្ចឹងរសជាតិពិតប្រាកដណាមួយនឹងត្រូវចុះខ្សោយចុះខ្សោយក្រោយពេលយើងទទួលទានមួយរយៈពេលណាមួយអញ្ចឹងហើយបានជាអ្នកគ្រូដាក់នៅកាយទី1នេះទៅវាធ្វើឲ្យមានរាងសាបខុសជាងមុនដោយសាររសជាតិពិតប្រាកដនឹងវាធ្វើការចុះខ្សោយដោយសារជីវហានៃរសជាតិកាយទី2នឹងគឺវាមានភាពខ្លាំង ធ្វើឲ្យមកវិញ្ញាណរបស់យើងនឹងណាជីវវិញ្ញាណរបស់យើងនឹងមានការចុះខ្សោយចាអញ្ចឹងវាធ្វើការមិនស៊ាំនៃអាភិប្រៃខ្លាំងនឹងរួចទៅហើយចាអញ្ចឹងអ្នកគ្រូយល់បានទេចាចាអញ្ចឹងនេះជាការពិសោធន៍របស់យើងចុងក្រោយដែលតកតងទៅនឹងរសជាតិហ្នឹងអញ្ចឹងខ្ញុំសូមផ្ដាំទៅដល់អ្នកទាំងអស់គ្នាចា ថាពេលអាចសាកល្បងបានពិសារឬក៏ញ៉ាំម្ទេសច្រើនណា
chia phải chăm chia từng lọ hồi dưỡng dạ chớng dân khơi tha nơi pe đại dương tự tu là ha mình tọt máu ta vì miền ruột chết đại nà chớng xôm do thừa cả cất bị chặt nà từng ngọc nè chớng dương từng pi nét ô xôm cả mình chắc ô xôm cả chụp hình liền